ចិនកាន់តែបង្ហាញឲ្យពិភពលោកស្ងប់ស្ងែងពិសេសធ្វើឲ្យអាមេរិកកាន់តែក្តៅញ័រដំទ្រង់ហើយតាមរយៈសកម្មភាពអភិវឌ្ឍបច្ចេកវិទ្យាកាន់តែទំនើបទៅសម្ដៅទៅទីអវកាសនៅថ្ងៃទី 6 ខែឧសភាឆ្នាំ 2020នេះសារព័ត៌មានអេកស្ប្រេសបានដឹងថាប្រទេសចិនបាញ់បង្ហោះយានអវកាសថ្មីនៅក្នុងព្រឹត្តិការណ៍សំខាន់ដើម្បីសាងសង់ស្ថានីយអវកាសដែលមានមនុស្សបើកយានអវកាសនេះជាយានថ្មីស្រឡាងមួយរបស់អវកាសយានិកតួយ៉ាងណាការចាប់ផ្ដើមការពីមិនសមិញគឺជាការហោះហើរសាកល្បងដូច្នេះមិនមាននរណាម្នាក់នៅលើយន្តហោះនោះទេប៉ុន្តែព្រឹត្តិការណ៍នេះមិនតំណាងឲ្យព្រឹត្តិការណ៍សំខាន់តែមួយគត់អំពីការបាញ់បង្ហោះនេះតែមួយនោះទ
ការធ្វើដំណើរលើកដំបូងសម្រាប់រ៉ុកកែតដឹកទ័រខ្លួនគឺរ៉ុកកែតដឹកអ្នកដំណើរឡុងមីនីវ៉ៃប៊ីឡុងមីនីវ៉ៃប៊ីមានប្រវែងប្រហែល 19 ដល់8ប្រទេសផ្សេងទៀតបានរស់នៅនៅលើនោះនេះរួមបញ្ចូលទាំងអវកាសយានិកមកពីប្រទេសរុស្ស៊ីចក្រភពអង់គ្លេសបារាំងស្វីអែននិងជាច្រើនទៀតការពីថ្ងៃអង្គារទី5ឧសភាម្សិលមិញចិនបានបង្ហោះយានអវកាសមួយរបស់ខ្លួនដែលយកគំរូតាមស្ថានីយអវកាសអន្តរជាតិ ISS ហើយនឹងអាចឈានទៅបង្ហោះយាននាំមនុស្សឡើងទៅភពព្រះច័ន្ទថែមទៀតសូមស្ដាប់មកពីសី យានឈិនជូត្រូវបានបាញ់បង្ហោះដោយជើងទម្របាញ់បង្ហោះឈ្មោះឆាងជេងប៉ាំបេចេញពីស្ថានីយ៍វិនឆាងនៅលើកោះហៃណានភាគខាងត្បូងប្រទេសចិនការបាញ់បង្ហោះសាកល្បងនេះគឺមិនមានមនុស្សនៅក្នុងនោះទេថ្វីបើទៅថ្ងៃអនាគតយានឈិនជូនឹងក្លាយជាយានរបស់ចិនដែលអាចដឹកមនុស្សទៅក្នុងអវកាសយានឈិនជូម៉ូដែលចុងក្រោយគេបង្អស់នេះ មានប្រវែង 8-5 ម៉ែត្រនិងទម្ងន់21-6 តោនបើតាមការអះអាងរបស់អ្នកជំនាញចិនយាននេះមានសមត្ថភាពអាចផ្ទុកមនុស្សបានដល់ទៅ 6នាក់ពលគឺធំជាងយានសូយូសរបស់រុស្ស៊ីដល់ទៅ 2ដងភាពជោគជ័យក្នុងការបង្ហោះយានឈិនជូនេះនឹងបើកផ្លូវឲ្យចិនអាចរៀបចំស្ថាបនាស្ថានីយអវកាសរបស់ខ្លួននៅលើលំហអាកាសព្រមទាំងអាចបើកប្រតិបត្តិការបញ្ជូនមនុស្សទៅកាន់ភពផ្សេងដូចជាឋានព្រះច័ន្ទឬភពព្រះអង្គារជាដើម លោកឈិនឡានអ្នកជំនាញវិភាគអវកាសចិនម្នាក់បានលើកឡើងថាជាមួយនឹងភាពជោគជ័យថ្មីនេះចិនកំពុងតែមានប្រៀបលើជប៉ុននិងអឺរ៉ុបព្រោះចិនមានសមត្ថភាពមានយានអាចដឹកមនុស្សទៅអវកាសដោយខ្លួនឯង ចិនមានគម្រោងស្ថាបនាស្ថានីយអវកាសរបស់ខ្លួនហៅកាត់ថា CSS ឲ្យរួចរាល់នៅឆ្នាំ2022ទៅថ្ងៃអនាគតនៅពេលដែលស្ថានីយអវកាសអន្តរជាតិ ISS ត្រូវចាប់បេសកកម្មស្ថានីយអវកាសរបស់ចិននេះនឹងក្លាយជាស្ថានីយអវកាសតែមួយគត់នៅលើលំហអាកាស គូក៏សម្គាល់ថាប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលចិនបានចំណាយប្រាក់យ៉ាងសន្ធឹកសន្ធាប់ដើម្បីអភិវឌ្ឍកម្មវិធីអវកាសរបស់ខ្លួនយោងតាមលោកឈិនឡានមានផ្នែកខ្លះនៃវិស័យអវកាសដែលចិនបានដើរលឿនជាងសហរដ្ឋអាមេរិកដូចជាការតាមដានអង្កេតភពផែនដីនិងផ្នែកគ្រប់គ្រងផែនទីទិសដៅគោលចរជាដើមតែយ៉ាងណាអ្នកជំនាញរូបនេះអះអាងថាបើនិយាយពីផ្នែកស្រាវជ្រាវឆ្ងាយៗនៅក្នុងចក្រវាឬក៏ជំនាញបង្ហោះ ហើយយានដឹកមនុស្សទៅក្នុងលំហអាកាសគឺចិននៅក្រៅអាមេរិកឆ្ងាយណាស់អាមេរិកនៅតែជាមហាអំណាចអវកាសដដែលទីមត្រី
ពីភពលោកត្រៀមបញ្ឈប់ភ្នែកហើយទៅខណៈដែលរុស្ស៊ីកំពុងត្រៀមខ្លួនសាឡបងក្របមីស៊ីលបឿនលឿនជាងសំឡេងរុញជួយផែនប៉ូសធីច្រៃសមុទ្រសារព័ត៌មាន navyrecognition.com បានចេញផ្សាយនៅថ្ងៃទី8មេសា2020នេះថា នៅចំពោះមុខភាពតានតឹងខ្លាំងឡើងរវាងសហរដ្ឋអាមេរិកជាមួយរុស្ស៊ីពេលនេះ រុស្ស៊ីកំពុងតែបញ្ចេញសេចក្តីមកអួតពិភពលោកហើយបើទោះបីជាពិភពលោកកំពុងតែវឹកវររឿងកូវីដ-19ក៏ដោយនាវាចម្បាំងមកពីកងទ័ពជើងទឹករុស្ស៊ីនៃគម្រោង Admiral Gaskell 22350បានទៅដល់មូលដ្ឋានកងទ័ពជើងទឹករុស្ស៊ីបេឡូម៉ាស្កាយ៉ាដើម្បីសម្រាប់ដង្ហែទ័ពនិងចូលទៅបំពាក់គ្រាប់មីស៊ីលបឿនលឿនជាងសំឡេង 3MP ដើម្បីត្រៀមធ្វើការសាឡបងនេះបើតាមពីប្រភពសារព័ត៌មានតាសរបស់រុស្ស៊ីគ្រាប់មីស៊ីលនេះគឺជាប្រភេទគ្រាប់មីស៊ីលបឿនលឿនជាងសំឡេងប្រឆាំងទៅនឹងនាវាចម្បាំងរបស់ប្រទេសនេះដែលត្រូវបានសាឡបងដោយរុស្ស៊ីបើតាមកងទ័ពជើងទឹករុស្ស៊ីការចាប់ផ្ដើមសាឡបងគ្រាប់មីស៊ីល Zhao នេះគ្រោងនឹងរៀបចំធ្វើឡើងនៅចន្លោះខែមេសានិងខែឧសភាក្នុងឆ្នាំនេះ បតាមប្រភពពីសារព័ត៌មានដែលបានចេញផ្សាយកាលពីខែមីនាកន្លងទៅនេះរុស្ស៊ីបានរៀបចំទម្រោមុំសម្ងាត់កម្ពុជាដោយមានក្រុមមីស៊ីលហ្សាខូនក្រៅពីផែនការដែលរុស្ស៊ីក្រុងនឹងធ្វើការសាឡបងនេះពេលនេះក្រុមមីស៊ីលនេះត្រូវបានរុស្ស៊ីក្រុងបាញ់ម្ដងរួចហើយកាលពីចុងឆ្នាំ2019ប៉ុន្តែត្រូវពន្យាពេលរហូតដល់ខែមករាឆ្នាំ2020ពេលនេះ នេះជាចម្បាំងអេដមីរ៉លហ្គាស្កែលនៃគម្រោងម២២៣៥០បានបញ្ជូនគ្រាប់មីស៊ីលទៅរកសមុទ្របារែនទីភ្នាក់ងារសារព័ត៌មានតាសរបស់រុស្ស៊ីបានរាយការណ៍ដោយស្រង់ពីប្រភពនៅក្នុងស្រុកថាគ្រាប់មីស៊ីលនោះបានហោះក្នុងរយៈចម្ងាយ៥០០គីឡូម៉ែត្រតម្រង់ទៅរកគោលដៅនៅក្នុងតំបន់យូរ៉ាល់ខាងជើងប៉ុន្តែគេមិនដឹងថាមីស៊ីលនោះ បានវាយចំកោដដៅដែររឿងអត់នោះទេនេះជាចម្បាំងអេដមីរ៉លហ្គាស្កែលត្រូវបានជ្រើសរើសដាក់មីស៊ីលបឿនលឿនជាសម្លេង Zhao ដែលបាញ់ចេញពីឆ្នេរកាលពីខែធ្នូឆ្នាំ2018គ្រាប់មីស៊ីលនេះទោះបីជាលោកត្រាំបានទទួលស្គាល់ថាមានលឿនជាសម្លេង8ដងក៏ដោយក៏គ្មានប្រទេសណាមួយនៅលើពិភពលោកនេះអាចផលិតវាបានទេ ក្នុងស្ថានភាពដែលអាមេរិកកំពុងតែបន្ធូរបន្ថយដៃដោយសារតែរឿងកូវីដ-19រុស្ស៊ីកំពុងតែពង្រីកអធិពលរបស់ខ្លួនកាន់តែខ្លាំងនៅប៉ែកអឺរ៉ុបកាលពីថ្ងៃទី7មេសាម្សិលមិញក៏សារ The Moscow Times បានរាយការណ៍ថារុស្ស៊ីបានដាក់បញ្ចូលនាវាមួយទឹកវាយប្រហារថ្មីចំនួន5គ្រឿង ទៅក្នុងកងនេះវាចម្បាំងខាងជើងរបស់ខ្លួនដើម្បីពង្រីកអធិពលនៅអឺរ៉ុបប៉ូលគឺដើម្បីពង្រឹងកម្លាំងនៅតាមព្រំដែនណ័រវេសនៅតាមឆ្នេរនៃសមុទ្របារែនគួរក៏សម្គាល់ថាក្រៅពីការបញ្ចូលក្រុមអ្នកប្រយុទ្ធនាវាមួយទឹកវាយប្រហារធនធានរបស់ខ្លួនចូលទៅក្នុងកងនេះវាចម្បាំងខាងជើងនិងក្រៅពីការបាញ់សាឡបងគ្រាប់មីស៊ីលបឿនលឿនជាសម្លេង ហើយដាក់បាញ់ទៅលើនេះវាមួយទឹកបានមែនណាវីវ៉ូធំហើយពិភពលោកទាំងមូលនឹងត្រូវស្ថិតក្រោមអំណាចមីស៊ីលរបស់រុស្ស៊ីទាំងស្រុងព្រោះសូម្បីតែសហរដ្ឋអាមេរិកក៏មិនទាន់អាចបំបែកក្បាច់គុណរបស់រុស្ស៊ីបានឡើយទេលោកនេនជីទីមត្រីក្លូរុស្ស៊ីកំចាល់លែងជាមួយក្លូណាតូថ្ងៃមុនគ្រាន់តែលឺរុស្ស៊ីថាត្រៀមធ្វើលំហាត់សមយុទ្ធភ្លាមថ្ងៃនេះ អង្គការណាតូបានរៀបចំផ្គុំកម្លាំងសម្លៀងកំបិតមួយស្អាតទុកខ្វៃរុស្ស៊ីមុនការផ្គុំកម្លាំងរៀបចំក្បួនព្យុហយាត្រាទ្រង់ទ្រីធំរបស់រុស្ស៊ីនៅដើមខែក្រោយអង្គការណាតូបានផ្គុំកម្លាំងរៀបចំធ្វើលំហាត់សមយុទ្ធទ្រង់ទ្រីធំដែលការធ្វើសមយុទ្ធហែកមេជ្រែកដីរបស់អង្គការណាតូនេះនឹងត្រូវរៀបចំធ្វើឡើងក្នុងរយៈពេល6ថ្ងៃ សមយុទ្ធស្ទីលប្រលក្នុងរយៈពេល6ថ្ងៃនេះនឹងត្រូវរៀបចំចាប់ផ្ដើមធ្វើឡើងនៅក្នុងប្រទេសឡាតវីនៅឯមូលដ្ឋានវឹកវឿនមសាម៉ាឃ្វីស៊ីនៀភីខាងត្បូងទីក្រុងដូហ្កាវីលស
ចាប់ពីថ្ងៃច័ន្ទនេះតទៅនេះភៀកខាងត្បូងនៃទីក្រុងដូហ្គាភៀសចាប់ពីថ្ងៃច័ន្ទនេះតទៅកងទ័ពប្រហែល 600នាក់នឹងយានយោធាមួយរយគ្រឿងត្រូវបានគេរំពឹងថានឹងត្រូវដាក់ពង្រាយនៅក្នុងតំបន់ដែលស្ថិតនៅជិតព្រំដែនឡាតវីជាមួយលីតូនីនិងបេឡារុសសមយុទ្ធនេះ មានកោបំណងធ្វើឲ្យប្រសាឡើងនៅកិច្ចសហប្រតិបត្តិការនៅក្នុងកងកម្លាំងសម្ព័ន្ធមិត្តពហុភាគីនៅក្នុងសេណារីយ៉ូមួយដែលពួកគេត្រូវការដើម្បីការពារព្រំដែនអឺរ៉ុបខាងកើតសមយុទ្ធនេះនឹងត្រូវរៀបចំធ្វើឡើងឲ្យបានមុនការចាប់ផ្ដើមក្បួនជូហាយិត្រារបស់រុស្ស៊ីដែលក្រុងនឹងធ្វើឡើងខែក្រោយទោះបីជាមានការអំពាវនាវឲ្យមានការលុបចោលក្បួនយោធាទាំងនោះក៏ដោយ នៅចំពោះមុខការគម្រាមកំហែងធ្ងន់ធ្ងរពីសំណាក់រុស្ស៊ីនឹងចិនដែលកំពុងតែពង្រីកសាច់ដុំរបស់ខ្លួនកាន់តែខ្លាំងចំពេលដែរជំងឺកូវីដ-19កំពុងរីកត្បាតហើយចិននិងរុស្ស៊ីកំពុងតែឆ្លៀតឱកាសផងនោះអង្គការណាតូបានប្រកាសផ្គុំកម្លាំងរៀបចំលំហាត់សមយុទ្ធ នឹងត្រូវរៀបចំរហូតដល់ថ្ងៃទី18កាលពីឆ្នាំមុនក្រុមប្រទេសលោកខាងលិចបានប្រកាសពីផែនការបង្ការវត្តមានកងកម្លាំងយោធាបន្ថែមទៀតនៅក្នុងប្រទេសប៉ូឡូញនិងរដ្ឋបាល់ទិកដើម្បីប្រឆាំងទៅនឹងការគំរាមកំហែងពីសំណាក់រុស្ស៊ីក្រោមហេតុផលនេះអាមេរិកបានបញ្ជូនកងទ័ពទៅដាក់នៅប៉ូឡូញដោយបង្កើតមូលដ្ឋានធំចំនួន 6 កន្លែងក្រៅពីនេះវត្តមានគ្របមីស៊ីលអាមេរិកបានបញ្ជូនទៅដល់ប្រទេសអេស្តូនីនិងលីតូនីរួចជាស្រេចដើម្បីផ្កើនទៅនឹងសម្ដីរុស្ស៊ីថាបើសិនជានរណាហ៊ានទៅដាក់ប្រព័ន្ធមីស៊ីលអាមេរិកនៅលើទឹកដីរបស់ខ្លួនមីស៊ីលរុស្ស៊ីនឹងហោះទៅរកប្រទេសទាំងនោះភ្លាមចិនកំពុងតែរៀបចំសេណារីយ៉ូធ្វើស៊ីអាមេរិកខណៈដែលសហរដ្ឋអាមេរិកកំពុងតែត្រដាប់ទៅដួលព្រោះកូវីដ-19 ខណៈដែលកងទ័ពសហរដ្ឋអាមេរិកកំពុងតែត្រដោះខ្យល់ហួសព្រោះកូវីដ-19ចិននៅវិញបានបិទការរីកាអំពីជំងឺនេះប៉ុន្តែផ្ទុយទៅវិញទីក្រុងប៉េកាំងកំពុងតែពង្រីកអន្តិពលយោធារបស់ខ្លួនកាន់តែខ្លាំងនៅក្នុងតំបន់ប៉ាស៊ីហ្វិកខណៈដែលសហរដ្ឋអាមេរិកបានប្រកាសពីការជម្លៀសកងទ័ពរបស់ខ្លួនដើម្បីធ្វើតេស្តមេរោគកូវីដ-19នៅចំពោះមុខដែលខ្លួនកំពុងតែជិះសេះលែងដៃនៅក្នុងតំបន់ជុំវិញបរិវេណផ្ទះរបស់ខ្លួន ទីក្រុងប៉េកាំងនៅវិញបានផ្គុំកម្លាំងរៀបចំលំហាត់សមយុទ្ធត្រង់ទ្រីធំនៅក្នុងតំបន់សមុទ្រចិនកណ្ដាលបូងខណៈដែលកងទ័ពរំដោះប្រជាជនចិនបានស្វែងរកការពង្រីកកម្លាំងរបស់ខ្លួននៅតាមឆ្នេរក្នុងមហាសមុទ្រប៉ាស៊ីហ្វិកកងទ័ពរំដោះប្រជាជនចិនបានដាក់ពង្រីកក្រុមទូកបំពាក់មីស៊ីល ទៅកាន់សមុទ្រខាងកើតរយៈពេល4ថ្ងៃដើម្បីរៀបចំធ្វើលំហាត់សមយុទ្ធបាញ់ប្រហារពិតការពីចុងខែមុនដែលលំហាត់សមយុទ្ធនេះត្រូវបានអ្នកជំនាញប្រកាសឡើងបាល់ថៃស្កាលពីថ្ងៃប្រហោះថាបានរៀបចំធ្វើឡើងដើម្បីជំរុញនៅជំនាញប្រយុទ្ធតាមឆ្នេររបស់ក្រុមនាវាទាំងនេះសមយុទ្ធជ្រែកសមុទ្ររុញជួយផែនហ្វូស៊ីលនេះធ្វើឡើងដោយមានលំហាត់សមយុទ្ធប្រឆាំងក្រុមមីនការគ្រប់គ្រងគ្រោះមហន្តរាយ នឹងប្រតិបត្តិការជួយសង្គ្រោះកងនាវាចម្បាំងប្រភេទ22ដែលត្រូវបានមន្ទីរប៉ូលីសកូនហៅថាជាប្រភេទនាវាចម្បាំងបំពេខ្លាសទាំងនេះគឺជាក្រុមទូកល្បាតបំពាក់ដោយក្រុមមីស៊ីលធុនធ្ងន់ពួកវាត្រូវបានផលិតឡើងដើម្បីប្រើប្រាស់នៅការបំបាំងកាយនិងល្បឿនលឿនដើម្បីយកឈ្នះលើគោលដៅធំជាងដូចជានាវាផ្ទុកយន្តហោះនៅទូទាំងតំបន់នេះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិក អាមេរិកបានដាក់ពង្រីកក្រុមនាវាផ្ទុកយន្តហោះនិងគ្រឿងសពវិវុធជើងទឹកទីចរើនសន្ធឹកសន្ធាប់ដើម្បីប្រឆាំងទៅនឹងការពង្រឹងកម្លាំងនិងការអាងរបស់ចិនកាន់តែខ្លាំងនៅក្នុងតំបន់នេះសមយុទ្ធរបស់ទីក្រុងប៉េកាំងដែលត្រូវបានរៀបចំធ្វើឡើងនោះបានបង្ហាញពីអារីភាពរវាងក្រុងប៉េកាំងជាមួយទីក្រុងវ៉ាស៊ីនតោនការធ្វើសមយុទ្ធនេះពេលនេះធ្វើឡើង បន្ទាប់ពីមានរបាយការណ៍អំពីក្រុមនាវិកនៅលើនាវាផ្ទុកយន្តហោះអាមេរិករាប់ពាន់នាក់បានឆ្លងជំងឺកូវីដ-19នេះបើតាមប្រភពក្នុងស្រុកយ៉ាងហោចណាស់នាវាចម្បាំង4គ្រឿងត្រូវបានភ្ជាប់ខ្លួនទៅនឹងករណីជំងឺកូវីដ-19ដោយថ្មីៗនេះមាននាវាអាមេរិកមួយគ្រឿងបានធ្វើដំណើរទៅកាន់សមុទ្រចិនខាងត្បូងនាវិកត្រូវបានដោយដាច់ដោយឡែករយៈពេល14ថ្ងៃ នៅឯមូលដ្ឋានជើងទឹកលើកោះគួមទោះបីជាសហរដ្ឋអាមេរិកបានរងការវាយប្រហារពីជំងឺកូវីដ-19ក៏ដោយ
ក៏អាមេរិកបានអញ្ជើញថាកងកម្លាំងយោធារបស់ខ្លួនបានត្រៀមខ្លួនដូចជាស្រេចនិងរុជីនិចធ្វើបាននីវឹកជាច្រើនបានឆ្លងជំងឺនេះក្តោយមន្ត្រីការទូតអាមេរិកធ្លាប់បានហៅប្រតិជនរួចមកហើយថាបានកំពុងតែឆ្លៀតឱកាសនៅក្នុងតំបន់នេះខណៈដែលពិភពលោកកំពុងតែវឹកវររឿងកូវីដ-19សញ្ញាគ្រោះថ្នាក់មួយចំនួនទៀតដែលត្រូវពិនិត្យមើលគឺនៅមុនពេលចាប់ផ្ដើមធ្វើសមយុទ្ធនេះ វៀតណាមបានបង្កើនថវិកាដល់ទៅជាង70%សម្រាប់វិស័យយោធានៅក្នុងឆ្នាំ2011បើប្រៀបធៀបទៅនឹងឆ្នាំ2010ពូលគឺចំណាយលើវិស័យយោធាវៀតណាមបានកើនដល់ជិត3000លានដុល្លារក្នុងនោះទីក្រុងហាណូយក៏បានប្រកាសជាផ្លូវការថាខ្លួនបានទិញនាវាចម្បាំងចំនួន6គ្រឿងពីរុស្ស៊ីនៅក្នុងតម្លៃជាង2000លានដុល្លារនៅមុននេះបន្តិចនាយករដ្ឋមន្ត្រីវៀតណាមលោកនួយតាន់ជុងបានប្រកាសជាចំហ ថាវៀតណាមត្រូវតែការពីអធិបតេយ្យភាពរបស់ខ្លួននៅលើប្រជុំកោះប៉ារ៉ាសែលនិងស្ប៉ាតលេកោះទាំងពីរដែលជាកម្មសិទ្ធិមិនអាចប្រកែកបានរបស់វៀតណាមចុងក្រោយនេះមេដឹកនាំដ៏មានឥទ្ធិពលទីក្រុងហាណូយបានចុះហត្ថលេខាលើប័ណ្ណបញ្ជាមួយដែលអនុញ្ញាតឲ្យអាជ្ញាធរកេណ្ឌយុវជនគ្រប់អាយុឲ្យចូលបម្រើកងទ័ពជាតិផងពាក្យប្រមើលចិនវិញចិនក៏បានបង្កើនថវិកាចំនួន 12%ឬស្មើនឹង93,000,000,000ដុល្លារទៅលើវិស័យកងទ័ពដែរសម្រាប់ឆ្នាំ 2011នេះ ទីក្រុងប៉េកាំងក៏បានបង្ហាញនាវាដឹកយន្តហោះដ៏ធំសម្បើមរបស់ខ្លួនមិនធ្លាប់មានហើយដែលការសាងសង់និងត្រូវបញ្ចប់នៅចុងខែមិថុនានេះល្មមតើទាំងនេះមិនមែនជាសញ្ញានៃការប្រុងប្រៀបធ្វើសង្គ្រាមទេឬមកដល់ចំណុចនេះគឺគួរកត់សម្គាល់ថាចំនួននៅក្នុងដែនសមុទ្រចិនខាងត្បូងមានចរិតជាប្រវត្តិសាស្ត្រផងភូមិសាស្ត្រផងនិងសេដ្ឋកិច្ចផងនៅឆ្នាំ 1945នៃនាវាចររបស់ខ្លួនតាំងពីសតវត្សទី15បានផលិតផែនទីមួយដោយក្រសោបយកផ្ទៃសមុទ្រស្ទើរតែទាំងស្រុងរហូតមកដល់ឆ្នាំ92ច្បាប់ចិនមួយបានអនុញ្ញាតឲ្យចិនរក្សាសិទ្ធិកាន់កាប់ប្រជុំកោះទាំងនោះចំណែកឯវៀតណាមវិញវៀតណាមបានសម្អាងលើទីតាំងភូមិសាស្ត្រនិងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយចំនួនដែលបង្កើតបានជាទឡ្ហីកខាងបុរាណវិទ្យារឹងមាំសម្រាប់បញ្ជាក់ថា ដីនោះគឺជារបស់ខ្លួនតាំងពីបរមរានមកម្លេះទីក្រុងហាណូយសម្អាងថាប្រជុំកោះប៉ារ៉ាសែលនិងស្តាតលីត្រូវបានទាមទារដោយបារាំងតាំងពីឆ្នាំ 1930 មកម្លេះដោយហេតុថាប្រជុំកោះទាំងពីរនោះស្ថិតនៅលើដែនដីអាណាមជាឈ្មោះដើមនៃប្រទេសវៀតណាមនៅលើទិដ្ឋភាពសេដ្ឋកិច្ចវិញសក្តានុពលដ៏សម្បើមនៅក្នុងវិស័យនេសាទក៏ជាមូលហេតុមួយទៀតនៃចំនួនចូលគំនិតថាសមុទ្រចិនខាងត្បូងគឺជាទ្រព្យកំណប់មហាសាលមួយ ដែលមានតម្លៃទាំងការនេសាទនិងទាំងប្រេងកាតសរុបប្រមាណជា1,000,000ដុល្លារនៅមិនទាន់អស់ឡើយសមុទ្រចិនខាងត្បូងក៏ជាផ្លូវនាវាចរសមុទ្រដ៏មមាញឹកមួយរបស់ពិភពលោកផងដែរសប្តាហ៍នេះជាងពាក់កណ្ដាលនៃការដឹកជញ្ជូនប្រេងកាតតាមផ្លូវសមុទ្របានឆ្លងកាត់ទីនោះតួលេខបានកើនឡើងយ៉ាងគំហុកដោយសារតែការកើនឡើងនៃតម្រូវការប្រេងនៅក្នុងប្រទេសចិនទាំងនេះបានធ្វើឲ្យវិស័យនាវាចរនៅក្នុងដែនសមុទ្រចិនខាងត្បូង មានសកម្មភាពបីដងច្រើនជាងនៅប្រទេសជីស៊ុយអេនិងប្រាំដងច្រើនជាងប្រទេសជីប៉ាណាម៉ាក៏ប៉ុន្តែគួរឲ្យសោកស្ដាយភាពសម្បូរបែបនៅក្នុងសមុទ្រចិនប៉ែកខាងត្បូងបែរជាធ្វើឲ្យតំបន់នេះប្រឈមនឹងគ្រោះថ្នាក់នៃសង្គ្រាមមិនចប់មិនហើយទៅវិញទ្រព្យកំណប់ដល់មហាសាលនៅក្នុងដែនសមុទ្រនេះមិនត្រូវបានគេទាញយកផលនៅឡើយទេដោយសារតែជម្លោះដណ្ដើមគ្នារវាងប្រទេសជិតខាងឥឡូវនេះការប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងរ
ងកំពុងស្ថិតនៅពីមុខមាត់ជ្រោះនៃសង្គ្រាមពីខ្ញុំប៉ែនបូណាភ្នំពេញ SE នៅក្នុងពេលដែលបណ្ដាប្រទេសលោកខាងលិចកំពុងតែញ័ររញ្ជួយដោយការបោកបក់នៃវិបត្តិថ្មីវិបត្តិថ្មីដែលកើតដោយការជំពាក់បំណុលវាន់ករបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបទ្វីបអាស៊ីហាក់បាននឹងកំពុងរំជួយដោយការសម្ញែងសព្វាវុធដាក់គ្នាទៅវិញការសម្ញែងសព្វាវុធដែលធ្វើតំបន់នេះរងការគំរាមកំហែងយ៉ាងខ្លាំងពីបញ្ហាផ្ទុះសង្គ្រាមរយៈពេលចុងក្រោយនេះអសន្តិសុខបានកម្រើកឡើងវិញចាប់តាំងពីសមុទ្រចិនខាងត្បូងរហូតដល់ឧបទ្វីបកូរ៉េភាពតានតឹងចុងក្រោយបានកើតឡើងតាំងពីថ្ងៃពុធទី10ខែសីហានៅពេលលចិនបានបញ្ចេញនាវាផ្ទុកយន្តហោះរបស់ខ្លួនលើកដំបូងទៅកាន់លំហសមុទ្រការបង្ហាញវត្តមាននៃនាវាដឹកយន្តហោះរបស់ចិនត្រូវបានអ្នកកាសែតកងទ័ពនៃប្រទេសមហាយាអាស៊ីមួយនេះនិយាយថាទុកសម្រាប់ប្រើប្រាស់ប្រឆាំង